បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ជាមួយនឹងអត្ថបទព័ត៌មានមួយមានចំណងជើងថាគូស្នេហ៍វ័យក្មេងអាយុទៅ13ឆ្នាំសម្រាប់ចិត្តភ្ជាប់ពាក្យត្រៀមរៀបការផ្អើលអ្នក single អាជីពខ្មាស់លើកទង់ជ័យសបាទកាលពីពេលថ្មីៗនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ស្របពេលដែលរូបភាពជាច្រើនសន្លឹកក្នុងថ្ងៃភ្ជាប់ពាក្យបង្កក់សេរីរបស់គូស្នេហ៍វ័យក្មេងមួយគូចែករំលែកជាសាធារណៈខណៈកូនកំឡោះអាយុត្រឹមតែ3ឆ្នាំប៉ុណ្ណោះបាទនេះបើតាមប្រភពទំព័រ Facebook ឈ្មោះខ្មែរ Respect ដែលបានបង្ហោះកាលពីយប់ថ្ងៃទី21ខែធ្នូឆ្នាំ2020ក្នុងសំណេរយ៉ាងដូចនេះថាគេទៅអាយុ13ឆ្នាំគេមានគ្នាហើយចុះយើងអ្នកសេរី90ជាងសង្ស័យតែសារៈមន្តីទេបាទបន្ថែមពីលើនេះប្រភពតារែលបានបញ្ជាក់ទៀតថាពួកគាត់មិនទាន់រៀបការទេពួកគាត់ទៅតែភ្ជាប់ពាក្យប៉ុណ្ណោះបាទជាមួយគ្នានោះដែរក៏មានមតិជាច្រើនបានសម្ដែងនឹងការមិនពេញចិត្តបាទត្បិតកូនកំឡោះនិងកូនក្រមុំមានភាពនៅក្មេងខ្ចីនៅឡើយខណៈមតិជាច្រើនទៀតបានជួនពោឲ្យគូស្នេហ៍វ័យក្មេងមួយគូនេះជោគជ័យក្នុងជីវិតជាប្តីប្រពន្ធនឹងចេះស្រឡាញ់គ្នាដល់ចាស់រៀងខ្លួនបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលបង្ហាញបាទពីគូស្នេហ៍វ័យក្មេងបាទត្រឹមអាយុ13ឆ្នាំប៉ុណ្ណោះបាទគាត់សម្រេចចិត្តភ្ជាប់ពាក្យដែលមានមតិមួយចំនួនគឺបានពេញចិត្តនៅការភ្ជាប់ពាក្យនេះហើយមតិមួយចំនួនទៀតគឺមិនបានពេញចិត្តនៅការភ្ជាប់ពាក្យនេះទេដោយសារតែពួកគេនៅក្មេងពេកបាទហើយចំពោះប្រិមិត្តយល់យ៉ាងណាដែរបាទសូមខមមិននៅខាងក្រោមវីដេអូខ្ញុំបាទបាទតាមរូបភាពនេះគឺជារូបភាពនៅក្នុងស្រុកយើងទេបាទនៅប្រទេសកម្ពុជាយើងទេមិនមែនតែជាគូស្នេហ៍នៅក្រៅប្រទេសឡើយបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូផ្សេងទៀតតពាន់នឹងព័ត៌មាននៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសផងដែរបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា